ជំរាបសួរអ្នកទាំងអស់គ្នាតោះមកដល់ទៀតហើយជួបគ្នាម៉ោងដដែលដូចមុនថ្ងៃសុក្រណារៀងរាល់ថ្ងៃសុក្រជួបគ្នានៅពេលវេលាម៉ោងដដែលម៉ោង8បាទថ្ងៃនេះលើកបន្តិចហើយបាទជួបជាមួយខ្ញុំបាទពងទាបអសីសួរសូមពិភាក្សាគូពិសេសនៅថ្ងៃស្អែកបាទបងប្អូនចង់ដឹងតាមដានថាតើគូពិសេសស្អែកនេះតើមួយណាជាម្ចាស់ពានបាទ2លាន20បាទស្អែកនេះមានមួយគូពិសេសហ្នឹងឯងបាទកំពង់ធំនិងបន្ទាយមានជ័យបាទរវាងខាងស្ទងបាទភូមិបន្លាយមិនខ្មងភូមិបន្លាយបាទជួបជាមួយពងទាបអសីសួរបាទជាមិនរបស់ខ្ញុំបាទថាតើខាងណា ដែលអាចទទួលជ័យជំនះនៅថ្ងៃស្អែកតើការវិភាគរបស់ខ្ញុំត្រឹមត្រូវយ៉ាងណាបងប្អូនយល់តាមការគិតបាទស្រឡាញ់តាមការគិតហើយក៏វិភាគនេះមិនមែនឲ្យអទៅកើតទៅកើតទៅភ័យអីគូសាយកុំភ័យបាទធម្មតាបោះព្រលឹមឡើងបោះអាចមិនស្អំមិនស្អំអីរួចទៅជុលធម្មតាណាអញ្ចឹងចង់និយាយថាការប្រកួតស្អែកនេះបាទគឺប្រហែលជាគេតាមមកសងសឹកស្ដេចហនុមានបាទគឺជាប្រភេទបានដែលគេហៅថាឈ្នះហើយនៅគេថាបាល់សាក់បាទអញ្ចឹងហើយយើងចង់ដឹងថាតើគូនេះខ្ញុំវិភាគទៅខាងណាអញ្ចឹងចូលមើលចូលសៀមម្នាក់មួយណាបាទអញ្ចឹងគូនេះបើខ្ញុំតាមគិតទៅមិនខាងនិយាយខាងបង្គោលក្រហមខាងភូមិបន្លាយខាងស្ទងកំពង់ធំណាបាទមិនគេនេះគឺជាប្រភេទភូមិយន្តម៉ាឡបាទម៉ាឡឡលីឡារត់ដោះទឹកបាទកាប់គាត់ស្មាប្រវត្តិគេនេះបើតាមលៀងលៀងនៃអ្នកដែលធ្លាប់ឃើញជលណាវៃសាហាវបាទភូមិចូលចូលទៅរោឆ្ងក់ងក់ចេះមកភូមិថយភូមិអីមកក្បាលខ្ពស់ក្បាលអីចង់និយាយថាវាវៃស្មាឈឺបាទណាឈ្នះឆ្នាំតមិញវាឈ្នះប្រហែលប្រហែលជា6ដងបើតាមអ្នកដែលប្រាប់ខ្ញុំ2 3នាក់ណាអ្នកធ្លាប់ឃើញជលឆ្នាំនេះវាឈ្នះ2ដងបាទឈ្នះល្អបាទហ្នឹងហើយអញ្ចឹងហើយគីឡូរបស់វាគឺលើសយើងមួយខាំបាទខ្ញុំហ៊ានឲ្យលើសមួយខាំដោយសារអីមិនមែនបើហើទេដោយសារអីយើងអាហនុមាននេះយើងនិយាយទៅស្រុកខ្មែរគីឡូប៉ុនដូចមានណាហ៊ានជល់ជាមួយទេគីឡូ27 30ដូចគ្នា27កន្លះគីឡូស៊ីនដូចមានណាហ៊ានយកមកគូទេអានេះនិយាយត្រង់បណ្ដោយតាំងពីខ្ញុំឈ្នះអាចឆែមកឃើញតែបាល់សាក់មែនគីឡូប៉ុនគឺគេ3កិច្ចហើយបាទខ្ញុំហ៊ានអួតថាលំដាប់មិនព្រោះអត់ដែលមានឃើញណាយកគីឡូប៉ុនមកគូខ្ញុំដែរដល់ពេលអញ្ចឹងយើងអត់ជំរឿសហើយដែលយើងប្រកាសឲ្យគេយកមកគូហើយអជប់ឲ្យ8ជប់ឲ្យ8អញ្ចឹងគេយកមកហើយថ្លឹងគីឡូលើសខ្ញុំមើលវាអាចវាយបានខ្ជិលគិតជល់ឲ្យយើងអ្នកជល់បាទយើងជល់ដោយសារអីយើងជាអ្នកប្រកួតណាយើងអត់ខ្លាចចាញ់ខ្មាស់គេអញ្ចឹងមិនគិតសុញសានច្រើនទេចង់និយាយអញ្ចឹងណាអញ្ចឹងហើយខុសត្រូវទិញទួយគឺខ្ញុំជល់ហើយអឺយើងបានកម្ពស់ប្រៀបគេបន្តិច19ណាហើយខ្នាយគេបិទខ្នាយតហើយគេបិទច្រើនបើយើងបិទតិចប៉ុន្តែខ្នាយតស្រួចចាបាទវាកាត់កិនទៅជល់គ្នាបានបាទឡាយមានគេឡាយហ្នឹងហើយអញ្ចឹងហើយក្នុងយ៉ាងណាមិញមិនគេក៏គឺល្អបាទចង់និយាយថាមិនដែលគេជល់11លានឡើងហើយនៅស្រុកយើងគឺល្អហើយបាទឡើងមកពុះមកទាំងសៀមរាបទាំងកំពង់ធំបាទទាំងសៀមរាបទាំងកំពង់ធំចង់និយាយថាគឺគេល្អហើយបាទគេហ៊ានឡើងមកជល់លុយធំណាចង់និយាយអញ្ចឹងអញ្ចឹងហើយបងប្អូនចង់និយាយថាគេឈ្នះប្រវត្តិប្រកួតល្អល្អគឺមិនកាប់ស្មាអញ្ចឹងស្ដេចហនុមានបងប្អូនឃើញហើយគឺជាប្រភេទមិនភូមិយួនជលរបៀបល្ងងល្ងងបាទជលល្ងងល្ងងចូលចូលចាប់ໄວបាទអញ្ចឹងគូនេះបាទស្ដេចហនុមានក៏ប្រវត្តិប្រកួតឆ្នាំនេះទៅឈ្នះ2ដងដូចគ្នាបាទណាឆ្នាំតមិញអឺឈ្នះនៅម្ចាស់គេ2ដងនៅខ្ញុំ3ដងបាទនេះប្រកួតលើកទី8បាទន័យថាគេប្រកួតច្រើនជាងយើងហើយណាអញ្ចឹងហើយបងប្អូនត្រូវចាំចង់និយាយថាស្ដេចហនុមានគឺជាប្រភេទមន្តដែលបងប្អូនភាគច្រើនគិតថាជាមន្តមិនល្អបាទគឺមន្តបាល់សាក់ដែលឃើញជល់ហើយមានណាខ្លាចទេប៉ុន្តែអត់ហ៊ានយកមកគូបាទអញ្ចឹងហើយខ្ញុំឲ្យគេលើមួយខាំនេះខ្ញុំមានចំណុចល្អដែរ ចង់និយាយថាខ្ញុំក៏ប្រកែដែរបើមិនប្រកែចឹងខ្ញុំមិនដែលហ៊ានឲ្យគេលើសទេខ្ញុំមិនចេះអាដេញស្រែកប្រកាសជល់100 200លានទេបាទប៉ុន្តែតែជួបគឺជល់ហើយបើខ្ញុំអាចជល់បានបើខ្ញុំអត់អាចជល់គេបានគឺខ្ញុំសារភាពថាខ្ញុំអត់ហ៊ានគេទេគេល្អជាងខ្ញុំខ្ញុំអត់ហ៊ានបាទសមត្ថភាពអាចមើលទៅវាយបានគឺខ្ញុំវាយហើយខ្ញុំជាមនុស្សដែលហ៊ានទទួលស្គាល់ពិតបាទអញ្ចឹងហើយខ្ញុំមិនសូវចង់បានជាប្រិយភាពអីទេបាទគឺជួបជល់ហើយចាញ់ឈ្នះរឿងបាក់សីពេលចាញ់គេប្រអាប់សងំសិនទៅបាទប៉ុន្តែចង់និយាយថាគេរត់មកឡមកឡទឹកគាត់ស្មាទឹកពីក្រោមមកលើបាទយើងវាចូលចូលចាប់ໄວលើកពីលើទម្លាក់មកក្រោមបាទជួនកាលខ្លាចតែមិនបានរងបាទខ្ញុំមិនប្រៃបាទហ្នឹងហើយឲ្យខ្លាសលើហើយខ្ញុំចង់និយាយថាមិនខ្ញុំវិភាគតើឲ្យគេឈ្នះមិនខ្ញុំវិភាគឃើញតែមិនខ្ញុំឈ្នះលើកបាទខ្ញុំវិភាគខ្ញុំឈ្នះ60%បាទខាងនោះមានសិទ្ធិឈ្នះខ្ញុំគីឡូលើសមួយក៏ដោយខ្ញុំចង់និយាយថាមានសិទ្ធិឈ្នះខ្ញុំ30%ចុះស្អែកចូលម៉ោង11អត្រាការលើកមានលើកបាទគូនេះអាចលើកខ្ញុំចាញ់លុះត្រាតែខ្ញុំអត់បានវាយគេសោះបាទតែចូលទៅគេដាក់ស្លប់អីណានៃចាប់វាយគេមិនបានគេរត់ឡរហូតអានឹងធ្វើម៉េចទេគេប្រកែហើយប៉ុន្តែយ៉ាងណាមិញគឺខ្ញុំវិភាគរបស់ខ្ញុំឈ្នះបាទខ្ញុំវិភាគខាងខ្ញុំខៀវឈ្នះ60%បាទចង់និយាយថាតើឲ្យគេឈ្នះមិនយើងហ៊ានឲ្យគេលើសហើយចង់និយាយអញ្ចឹងបាទចឹងនិយាយថាមិនវាយកលស្មាពីក្រោមមកលើពីលើមកក្រោមបាទអាលើលើកទលាក់ធ្ងន់ជាងបងប្អូនចាំមើលបើខ្ញុំការពាក្យខ្ញុំខុសមិនអីមិនដឹងទេបាទឡផុតតែពីឡចាំមើលឈប់ឡមកមកកដប់ហ្នឹងហើយដែលអាឡង៉ែតង៉ែតដូចអាតោគេថាថាង៉ែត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 ទាំងង៉ែតង៉ែតទាំងអានេះដូចគ្នាង៉ែតង៉ែតង៉ែតទុំង៉ែតង៉ែតង៉ែតឌុំង៉ែតង៉ែតង៉ែតឌុំបងប្អូនចាំមើលទៅខាងក្រហមមិនស្ទងនឹងគាត់ង៉ែតង៉ែតបោះមកយើងបោះមកយើងក្បាលយើងជ្រៅបោះមកក៏រឿងផាត់ផាត់ផាត់ដែរយើងអត់ភ័យទេយើងខ្លាចតែគេវាយមុខទេវាយមុខវាយភ្នែកទេបើវាយស្មាយើងរាប់អស់ហើយដល់ង៉ែតង៉ែតង៉ែតឈប់តែពីង៉ែតឌុំង៉ែតង៉ែតឌុំចាប់ជួបអស់ហើយបាទខ្ញុំជួបខ្ញុំមកបានឡាយណៃណៃប្រហែលជាមានគេឡាយចាំខ្ញុំសៀឲ្យមើលបាទព្រោះខ្ញុំជួបអស់ហើយប្រភេទអញ្ចឹងបាទជួបឈ្នះឆ្នាំនេះឈ្នះមិនក្រុមខាងអឺខាងខ្លាកំណាចមកក្រុមគេហ្នឹងឯងមកបានគ្នាគ្នាគាត់ហ្នឹងឯងមកឡអញ្ចឹងដែរបោះវាយយើងបាក់បកាច់កិនហោះផុតតែពីហោះទៅមកកដប់នោះបាទនិយាយទៅចាក់ស្ដេចហនុមានគីឡូស៊ីមក៏វាថ្លឹងព្រឹកមិញបងប្អូនឃើញហើយបាទ27កន្លះបាទបាទអរគុណបាទណា27កន្លះបាទបាទអូអរគុណច្រើនបាទបាទប៉ុន្តែកុំភ្លេចលេងដោះហងចំណេញដោះតែ14 15ដោះខ្លួនមកបាទយើងវិភាគវាឈ្នះប៉ុន្តែពេលគេជល់ជួនកាលសមត្ថភាពគេលើជាងធ្វើម៉េចបាទអរគុណបាទបើសិនជាស្ដេចហនុមានឈ្នះមកប្រកួតនេះទៀតណាផ្ទុះរង្វាន់ផ្ទុះរង្វាន់ទៀតណាចែករង្វាន់ដល់កមិនដឹងចែកប៉ុន្មានក្រាប់ទេពិភាកមិនណាសម្លាប់ពិភាកមិនគ្រូស្លាប់មើលជាសមៀកអញ្ចឹងក្បាច់គុណពេញខ្លួនកែងក៏ចេះមកវាយមិនក៏ចេះដែរតើគុជសួរចេះអីតើគុជអត់ចេះអីទេគ្រាន់តែតំណក់គ្រូដាក់យ៉ាងអវាយនៅអឺបបែកស្អែកបបែកបាទអរគុណសម្រាប់ការជូនពរបើសិនជាឈ្នះខ្ញុំចែកមេពិសេសមេពិសេសយកធ្វើពូជបាទគឺជាមេល្អល្អបាទមេកូនអាចពូពេកជាមួយមនីដែងពីរគ្រាប់មេកូនជីមីវ៉ៃអឺមេត្រូវចៅជីមីវ៉ៃបាទស្រត់មកហេងហេងណាមេមេជាមួយនឹងអាក្រុងមៀក៏មកគ្រាប់ជាមួយអាពូពេកមកគ្រាប់ចែកកូនមេយកធ្វើពូជបាទត្រូវចៅស្រីជីមីវ៉ៃបាទចែក4គ្រាប់ផ្ទុះរង្វាន់4គ្រាប់ហើយប៉ុន្តែបើសិនជាឈ្នះលុយច្រើនទៀតសบายចិត្តចែកកាន់តែច្រើនទៀត បាទបន្ថែមរង្វាន់ទៀតបាទអញ្ចឹងបងប្អូនកុំភ្លេចតាមដានណាអរគុណច្រើនសម្រាប់ការចូលរួមមើលចូលរួម share ការវិភាគបាទយើងវិភាគទេប៉ុន្តែឈ្នះចាញ់នៅលើមិនទេអ្នកវិភាគចេះវិភាគហើយហើយយើងជល់ជាមួយគេបើសិនជាវិភាគឲ្យគេឈ្នះចាំបាច់យើងមិនទៅជល់ទៅអីវិភាគខ្លួនយើងណែឈ្នះអឺង៉ែតង៉ែតចេះងែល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 អានេះគេមកឡង៉ែតង៉ែតង៉ែតងាកមកឌូងាកងាកមកឌូយើងគក់ពីលើចាំមើលអាពីលើនៅពីក្រោមពីក្រោមបានវាយយើងផិតផិតចេះទេប៉ុន្តែយើងក្បាលរឿងជ្រៅមកចាប់បានមកប៉ាំងទៅរួញកយហើយង៉ែតង៉ែតដូចអណ្ដើកដូចអណ្ដើកជាប់កបាទមកឡអត់ដឹងហមមកឡដែរជិះយើងធ្លាប់ជួបមកឡទេតាបាទមកឡមកឡក្រហមមកឡយើងស្រឡាញ់ឡហ្នឹងឯងមកឡតែយើងលូកបានក្បាលជ្រៅជាងទៅទៅទឹកយើងណាយើងទឹកគាត់ស្មាយើងធ្វើឲ្យបានរលំបាទហាក់បានស្មាក្រាស់ងាប់បងប្អូនចង់ឃើញហាក់បានហ្នឹងស្មាក្រាស់ប៉ុណ្ណាដឹងហើយដាច់ហាក់បាននេះខ្ញុំនិយាយទៅអ្នកណាថាអន់ថាទៅអ្នកណាថាបើសាក់ទៅទៅប៉ុន្តែមិននេះនិយាយលេងសើចអីគឺជាប្រភេទមិនដែលមិនដែលខ្ញុំស្រឡាញ់ជាងគេណារលុយឲ្យខ្ញុំច្រើនបងប្អូនមើលសាច់មើលសាច់ហាក់បានណាបាទបើនិយាយមិនស្ដាច់ហនុមាននេះណាគឺជាប្រភេទមិនយួនបាទបាទបងប្អូនកុំទៅខ្លាចមកឡវិលមុខបងប្អូនតាមគេវិលមុខមិនខ្លាចទេបាទនៅជាមួយគ្រូឯងមិនភ័យទេបើសិនជាហនុមានតាមមកឡវិលមុខបងប្អូនគួរតែយល់ថាប៉ូលីសចាប់គ្រូបានហើយធានាថាស្អែកនេះអាស្អីអឺចៅជួយជើងពឹសធានាថាជើងបាក់ឈឺជើងខ្លួនឯងហើយវាយអាហនុមានឈឺជើងវាយតែឯងភ័យតែឯងម៉ៃសកុនបងប្អូនចាំមើលអាជើងពឹសហ្នឹងវាអាហនុមានវាមានអាដេញអង្គតិកសម្រាប់ពឹសបានគេវាយកលស្មាចង់និយាយថារឿងភ្នែកមិនវាចេះប្រយ័ត្នខ្លួនវាហើយចង់និយាយថាមិនយើងជល់ប៉ុណ្ណេះយើងរ៉ាប់គ្រប់មិនអស់ហើយប៉ុន្តែចំណុចដែលខ្ញុំបារម្ភជាងគេបាទបាទអត់អីទេចាំឆាតមកទិញទួយចេះចែកឲ្យបងប្អូនយើងហើយតាមបានរងកូនវាប្រកាត់ភាសាសល់កូនមេខ្ញុំបានដាក់ដេញថ្លៃងាប់កូនឈ្មោលអស់បើសិនជាឈ្នះលើកនេះបាទខ្ញុំនឹងសម្រាប់ជួលហើយព្រោះអីបញ្ហាស្លាបវារិចបាទបើវារៀងចង់និយាយថាយើងមានបញ្ហាមួយយ៉ាងដែរមិនណាបញ្ហាត្រង់ស្លាបវារយបាទវារយស្លាបតែជួលបដើស្ដកបដើណាវាបាត់កម្លាំងយើងបញ្ហាយើងធ្ងន់ខ្លាចកន្លែងហ្នឹងបន្តិចហ្នឹងចង់និយាយអញ្ចឹងបារម្ភកន្លែងហ្នឹងបន្តិចប៉ុន្តែនិយាយរឿងសុខភាពលើកនេះណែនอนល្អបាទពេញលេញល្អ100%បើយើងសង្ឃឹមសង្ឃឹម60និយាយទៅបាទ